ប្រធាននៃការយល់សបទាំង5ដែលអ្នកមិនគួរមើលរំលងការដែលគេងលងលក់ស្រួលគឺប្រៀបដូចជាបានសាកថ្មរាងកាយអ្នកមកវិញដូច្នោះដែរហើយធ្វើឲ្យអ្នកបានត្រៀមខ្លួនរួចរាល់សម្រាប់ថ្ងៃបន្ទាប់ទោះជាយ៉ាងណាក៏ដោយដោយសារតែរាងកាយមនុស្សយើងត្រូវការចន្លោះពេលពី6ទៅ9ម៉ោងដើម្បីសម្រាកជារៀងរាល់យប់នោះក៏មិនមែនមានន័យថាខួរក្បាលរបស់យើងឈប់ដំណើរការនោះទេហើយដូច្នេះហើយមកជានៅពេលគេងមនុស្សខ្លះអាចយល់សប់ខាងក្រោមនេះគឺជាប្រធាននៃការយល់សប់ទាំង5ដែលអ្នកមិនគួរមើលរំលង1ប្រអប់ប្រធានឲ្យរឿងអាចកំបាំងឬការខកចិត្តណាមួយដែលមានន័យថាអ្នកកំពុងតែភ័យខ្លាចថារឿងសំខាន់ណាមួយត្រូវបានបិទបាំងពីអ្នកឬមួយអ្នកត្រូវបាននរណាម្នាក់មកប្រាប់អំពីរឿងសម្ងាត់ណាមួយប្រសិនជាអ្នកយល់សប្តិឃើញថាអ្នកបើកប្រអប់នោះវិញមានន័យថាអ្នកបានទម្លាយអាចកំបាំងនោះហើយប្រសិនបើប្រអប់បើកមកតែមានភាពទទេស្អាតនោះមានន័យថាអ្នកប្រហែលជាមានការខកចិត្តរឿងអ្វីមួយចាក់ជាមិនខាន២សកម្មភាពគ្មានសម្លៀកបំពាក់ប្រធានឲ្យមានការរិះគន់មានន័យថាអ្នកនឹងមានសភាពភ័យខ្លាចក្នុងការទទួលយកការរិះគន់ពីនរណាម្នាក់និងគោលបំណងធំតែមួយគត់នៃសុបិននេះគឺឲ្យអ្នកចេះទទួលយកអ្វីដែលខ្លួនអ្នកមានហើយវាក៏ជាសញ្ញាណមួយបញ្ជាក់ឲ្យអ្នកស្រឡាញ់ខ្លួនឯងឲ្យបានច្រើន3ភួកប្រធានឲ្យមានការរីចម្រើនប្រសិនជាអ្នកយល់សប្តិឃើញបែបនេះនោះមានន័យថាអ្នកនឹងបានរើបំរះខ្លួនពីការជាប់គាំងនៃភូជីវិតរបស់អ្នកហើយអ្នកនឹងចាប់ផ្ដើមអ្វីដែលថ្មីជាមួយនឹងភាពជោគជ័យ4សក់ប្រធានឲ្យសេរីភាពនិងគ្មានការរើសអើងភេទប្រសិនបើអ្នកយល់សប្តិឃើញបែបនេះមានន័យថាអ្នកទំនងជារកបានស្នេហាមួយដែលល្អដែលអ្នកត្រូវតែបង្ហាញអ្វីដែលអ្នកមានចេញមកក្រៅដូចជាការដែលជឿជាក់លើខ្លួនឯងខ្លាំងជាងមុនជាដើម5ទឹកប្រធានឲ្យមហិច្ឆតានឹងការរលូនទៅមុខប្រសិនបើអ្នកយល់សប្តិឃើញទឹកមានន័យថាជីវិតរបស់អ្នកនឹងបានធូរស្រាលពីសម្ពាធណាមួយដែលមានភាពងាយស្រួលជាងមុនអ្នកនឹងទទួលបានជីវិតមួយដែលសាមញ្ញមួយត្រឡប់មកវិញបូករួមនឹងភាពសុខសាន្តអូខេហើយជាមួយនឹងអត្ថបទនេះដែលនិយាយអំពីប្រធាន5យ៉ាងប្រសិនបើអ្នកទាំងគ្នាយល់សប្តិឃើញហេតុការឬក៏ធាតុទាំង5នឹងអញ្ចឹងអត្តន័យដូចជាអ្វីដែលបានបកស្រាយអញ្ចឹងទី1គឺប្រអប់ដែលនិយាយអំពីអាចកំបាំងទី2សភាពគ្មានសម្លៀកបំពាក់គឺសម្ដៅទៅលើការរិះគន់ពីអ្នកដទៃទី3ភួកគឺមានន័យថាយើងកំពុងស្ថិតនៅក្នុងស្ថានភាពមួយដែលជាប់គាំងអត់ដឹងថាគួរតែធ្វើអ្វីទី4សក់អំពីសេរីភាពនិងទី5ជួសសក់ឃើញទឹកដែលបង្ហាញអំពីការរលូនឬក៏រីកចម្រើននៃជីវិតអូខេអរគុណសម្រាប់ការទស្សនាសង្ឃឹមថាអ្នកទាំងអស់ទទួលបានចំណេះដឹងថ្មីសូមជួយ Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតតទៅជាមួយនឹងអបិយជំនឿក៏ដូចជាចំណេះដឹងទូទៅឬក៏អត្ថបទដែលទាក់ទងជាមួយនឹងសុខភាពក៏ដូចជាសម្រស់ជួបគ្នានៅវីដេអូបន្ទាប់